អត់អីតែមិនចាប់សំចង់ហើមអឺពីយប់ចាសៀមួយផងទៅចេះចង់សួរអូនឯងថាចេះអាយអូនឯងយកតែពីរទេអីអត់យកមួយទៀតទេបើយក7ធ្វើ7យ៉ាងអត់មានឡើងចឹងអូតម្លៃខុសម៉ោងនឹងដាក់ឡើងទៅ view ចាំតិចទៀតចាំឡើង view តិចទៀតបងលើហើយម្លេះហ្នឹងចង់និយាយថាចេះថ្ងៃហ្នឹងមកបកស្បែកមុខអាអ្នកខ្លាំងហ៎តែចង់និយាយថាខ្លាំងចុះខ្លាំងឡើងប្លុកឯងចោលដែរផុសរូបឯងឯងមកខ្ចីលុបផុសទៀតស្អែកផុសទៀតមួយថ្ងៃផុសមួយថ្ងៃផុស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 តតឲ្យល្បីហ្មងផុសឯងតឲ្យឯងខ្មាស់គេផុសរហូតអត់ឈប់ទេស្អែកផុសទៀតខាន់ស្អែកផុសទៀតខាន់ស្អែកមួយផុសទៀតផុសរាល់ថ្ងៃមួយខែ30ថ្ងៃផុសហើយតែមួយខែ30ថ្ងៃហើយមកខ្លាំងទៀតហ្មងលេងប៉ះណែម្ល៉េះមកលេងប៉ះអញហើយថតអញខ្លាចឯងស្រីណាមិនដឹងឯអូនតែស្រីនេះមានខ្លាចឯងប្រុសឯងអាណាក៏ឲ្យធ្វើខុសមួយអញនោះអាយទៅតាក់តន់លើកទេតបពាក់កណ្ដាលឡាយអត់ចែលើកដូចសំវិញអូយមានអីស្អាតដែរតើលើជជែកភ្លាមចង់និយាយថាចេះខ្ញុំនេះខមមិនសួរចេះកាត់អីគេចាំកាត់អីគេខ្ញុំឆាតសួរទៀតកាត់អីអីកាត់អីវាឆាតមកក្នុងเพจយើងវាឆាតចង់និយាយថាเพจនេះเพจខ្ញុំរស់ស៊ីមិនមែនเพจឲ្យអ្នកឯងឆាតមកតប៉ែឡែលោកទេឆាតមកវានិយាយពាក្យលក្ខណៈថាវាអះស្រួលអញ្ចឹងណា ដល់ពេលហើយវាចូល comment ថាយើងនឹងលៀតស្អីគេកុំខ្លាំងពេកនិយាយចឹងដូចលៀងលៀតដដានខ្លួនឯងអញ្ចឹងហើយដល់ពេលហើយក៏សួរថាអញលៀតដដានរឿងអីហើយនៅមួយអញមែនអញឯងនេះមែនហើយនៅមួយអញមែនហើយដឹងរឿងអញមែនហើយអាសូរតែមុខស្អាតមកត្រូវក្របមុខដូចត្រូវក្របមុខដូចផ្ទះបាញ់មុខដូចខ្ញុំចង់ស៊ូមុខដូចម៉ែឲ្យជីដូនចតាវាចឹងអានេះមុខអាក្រក់ជាងខ្មោចងាប់ទៀតណាហើយចេះដើរថយគេនិយាយមែនអាមនុស្សមិនសំណំចឹងនិយាយមែនតែស្អែកហ្នឹងមានកម្មវិធីថ្មីស្អែកហ្នឹងឲ្យគេទៅផ្ដិតរូបវាហើយដាក់ថាអានេះមនុស្សប្រុសតែវាជេរស្រីដាក់នៅនឹងឲ្យដើរបិទពេញហ្នឹងហ្មងដើរបិទពេញប្រទីមានជ័យហើយមួយទៀតរូបអាមួយទៀតហ្នឹងអាមួយវាដើរប្រខូចឈ្មោះយើងអញ្ចឹងស្មើពីបត់បរិហាគេពីបត់ប្រខូចឈ្មោះយើងហើយពីបត់បរិហាគេអញ្ចឹងដើរបិទរូបហែងពេញហ្នឹងហ្មងឲ្យហែងខ្មាស់គេជាងដើរស្រាទៀតអញបិទហើយអញថតហើយអញផុសចូល page ផុសចូល page អញផុសចូល TikTok ទៀតឲ្យហែងស្គាល់ថារបស់ពិតនៅនេះអញចង់និយាយចឹងហើយអញទៅស្នងការទៀតអញដាក់ពាក្យបណ្ដឹងទៅហែងទៀតអញរមមុខឲ្យឃើញអញរមមុខឲ្យហែងចេញមកសុំទោសអញយកលុយអញចាយសិនអញមិនមែនរបស់ខ្លាញ់ខ្លាយអញមិនកន្លៃណាអញរបស់ពិតចុះអាខ្លាចក្នុងធ្វើអីមួយហើយចាំមើលបើអញមិនបិទរូបឯងជាសាធារណៈទេឲ្យហើយអញឆ្កែជួយហាចេះបុគ្គលទី1ដែលថាផុសយកមិញហ្នឹងណាគេបាញ់រូបមកឲ្យមើលគេបាញ់រូបមកឲ្យថាចេះម៉ែអើយគេយករូបហើយយកទៅផុសនៅក្នុងកម្មវិធីគេនោះកម្មវិធីហ្នឹងពីមុនឈ្មោះស្អីទេតែឥឡូវគេដូរដាក់ឈ្មោះ X ហើយដូចកម្មវិធីហ្នឹងរូបទីចង់និយាយថារូបទីហើយដល់ពេលទៅក៏វាយករូបយើងហ្នឹងយកទៅផុសហើយក៏វាសេ caption ថាចេះល្បីថាប្រើសាប៊ូគាត់បាន20សង់ទីម៉ែត្រហើយគាត់ឲ្យសាកដល់ពេលអាមួយដែលចូល comment ហ្នឹងអាមួយថាផុសយប់មិញហ្នឹងណាក៏វាចូល comment ថាខ្ញុំសាករួចហើយទៅក៏អាមួយម្ចាស់ account ហ្នឹងក៏វាចូលថាតបទៅទៀតថាចេះអែមអត់ហើយអាមួយហ្នឹងក៏វាតបទៅវិញថាអែមតើហើយដល់ពេលអានោះក៏វាសួរថាអស់លុយអត់ហើយអាមួយដែលថាផុសហ្នឹងណាអាមួយដែលចាស់ផុសជប់មិញហ្នឹងក៏វាតបទៅវិញថាចេះបើសិនគាត់ថាបើសិនជានៅជាមួយគាត់បាន25នាទីគាត់យកលុយទេតែបើសិនជានៅមួយគាត់ក្រោម25នាទីគឺគាត់យកលុយម៉ែឯងកុំចោកចុយអញដឹងហែងនៅណាមែនកុំចាយយ៉ាហើយមុខដូចឈួតណែអញប្រាប់មនុស្សអញស្រឡាញ់មួយបើមិនវ័យចាប់ពី5ឡើងទៅអញអត់ស្រឡាញ់ទេប្តីអញក៏ដោយអញរក្សាភាពថ្លៃថ្នូរអញរក្សាកិត្តិយសរបស់អញណាកុំឃើញតែអញលក់អញ្ចឹងហើយមកមើលងាយអញអត់បានទេណាស្អែកបើអញមិនបិទរូបហែងពេញប្រទេសទេឲ្យហៅអញមិនឆ្កែអញផ្ដិតហើយអញផុសទៀតអញផុសហើយអញផុសហើយផុសរាល់ថ្ងៃយប់ណាអញផុសរូបហែងទៀតអញផុសហើយដាក់ពាក្យបណ្ដឹងទៀតហើយបានអញពីការអញសួរឲ្យតិចមើលហើយកូនក្មេងហ្នឹងហើយចេះដើរខមមិនចឹងហីអញចាប់ឯងបានឲ្យហើយលុបជង្គង់ស្ពះសុំទោសអញហើយអញឲ្យហើយលុបជង្គង់ដកបាតជើងអញថតហើយថាអញផុស Facebook ទៀតអញអត់ចង់បានលុយហើយកុំមកស្អីគេដល់ពេលមានរឿងហើយមកស្អីគេសម្រួលហើយសម្រួលចង់បង់លុយអញអត់មានយកលុយហើយទេអញប្រាប់បើអញមិនឲ្យហើយខ្មាស់គេពេញប្រទេសទេហើយកុំហៅអញមិនខ្មាស់ឲ្យហើយអញមិនឆ្កែចុះហើយប៉ះណាហើយប៉ះអញហើយប៉ះរបស់ពិតហើយអញចង់និយាយចឹងអាចមានខ្លាចអីទេទោះបីអញស្រីក៏ដោយហើយប្រុសក៏ដោយចង់ហើយអាយុប្រហែល40 50 60 70 80ឆ្នាំ90ឆ្នាំក៏ដោយក៏អញអត់មានប្រឡែងហើយដែរអញធ្វើហើយអញធ្វើតចេញ ហើយអញប្រាប់ហើយច្បាស់មនុស្សអញគឺអញអត់ចេះចាញ់គេដាច់ខាតមនុស្សអញបើអញចង់ឈ្នះហើយអញឈ្នះតតែអញដល់គោលដៅដល់ទីបញ្ចប់របស់អញសម្បត្តិធំក្មេងហើយហ្នឹងក្មេងស្អីធ្វើក៏ដូចម៉ែឯងស្អី25នាទីធ្វើបាន25នាទីអត់យកលុយទេបើធ្វើក្រោម25នាទីគាត់យកលុយយកលុយក៏ដូចម៉ែឯងអញនឹងសផឹងអញនឹងលក់ខ្លួនអញមានមុខលង្វាញច្បាស់លាស់តាហើយឃើញរាល់ថ្ងៃអញ live លក់អីហ៎ម៉ាក់ឆ្កែនេះបើអញសផឹងអញដេកទៅលើកជើងគេធ្វើទៅអញយកលុយទៅហើយមិនមែនអញខំមក live លក់តុកត្រុកចេះទេទាំងសាខាទី1សាខាទី2ទេអញមិនមែន live លក់ត្រុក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 មកហត់នៅពិបាកចេះទេអញដេកលើកជើងគេធ្វើអញយកលុយទៅម៉ាក់អាសត្វឆ្កែនេះបំបានគេដៀគេជេរមិនអស់ចិត្តអីក៏ដូចម៉ែឯងដឹងម៉ែឪឯងបង្កើតក្បាលឯងចេញមកថោកទៀបចឹងអញនិយាយមែនបើសិនម៉ែឪឯងបង្កើតក្បាលឯងចេញមកថោកទៀបចឹងអញសង្ស័យគាត់ស្លាប់ឯងចោលតាំងពីយូរបាត់ហើយបើសិនអញជាម្ដាយឯងវិញអញកាត់កែឯងចោលអញយកឯងទៅអប់រំនៅមណ្ឌលកែប្រែអញអត់រាប់ឯងជាដាច់ខាតព្រោះឯងមានម៉ែឯងជាស្រីហើយក៏មានបងស្រីហើយក៏មានមីងហើយស្រីហើយក៏មានក្មួយហើយស្រីប្អូនហើយក៏មានស្រីដែរមកអាសត្វឆ្កែនេះនិយាយអីនិយាយមិនការពិតហើយខ្ញុំអញក៏បងឯងទៅស្បត់នៅព្រះអង្គដងការអញឲ្យព្រះអង្គដងការកាច់កឯងបាក់ហើយក៏បើហើយនិយាយពាក្យមិនពិតអញឲ្យព្រះអង្គដងការកាច់ក្បាលឯងបាក់ហើយមើលរូបរាងមើលសម្បត្តិអញមើលអញយកខ្លួនទៅបៀតតែអញ្ចឹងម៉ាក់ក្មេងមរាមរាដូចឯងហ្នឹងអាកាសអាសម្រាំដូចឯងហ្នឹងអញមិនមើលងាយឯងណាតែចង់និយាយថាឯងអ្នកលេងអញមុនអញអត់ចេះដៀគេទេតែចង់និយាយថាបើបានអញដៀហើយអញប្រាប់ឯងដេកអត់ស៊ីបាយ10យប់10ថ្ងៃសំដីអញហើយប៉ះណាឯងប៉ះហើយមកប៉ះអញហីអញអត់មាត់ទេប្រាប់ហើយតែអញមាត់ណាអញលេងឯងល្បីពេញប្រទេសចាំពេលចាច់បិទនេះចាច់បិទរូបវាពេញមកស្វាយពេញមកប៉ោយប៉ែតបិទឲ្យអស់បិទឲ្យឯងខ្មាស់គេដាក់ពីបត់ឯងបរិហាគេឈ្មោះអញហើយខ្ញុំមើលហើយខ្មាស់គេអត់អញធ្វើឯងល្បីទៀតអញលេងឯងមើលម្ដងមើលតែវាមិនវិញវាធ្លាប់ប៉ះរបស់គេអត់ពិតដល់ពេលមកហែងប៉ះរបស់អញពិតអញអត់មានអាហែងនៅសុកស្រួលទេបើអញមិនអស់ក្បាលហែងមកសាពះសុំទោសអញទេគឺអញអត់សុខចិត្តជាមួយហែងដាច់ខាតអញឲ្យម៉ែឪហែងមកជួបមុខអញទៀតម៉ែឪហែងលំដាប់ណាឋានៈណាក៏ដោយក៏អញឲ្យម៉ែឪហែងមកដែរបើម៉ែឪហែងមកអញផុសរូបហែងផុសតហែងដាច់ខ្យល់ងាប់អញផុសហែងងាប់ហែងចូលមកឈុះវគ្គបូជាលើកហែងឡើងមែនបូជាហើយក៏អញនៅតែផុសរូបហែងផុសរហូតផុសតហែងងាប់សាក់សពហែងខ្លាចជផេះបានអញឈប់ផុសរូបឯងដរាបណាហែងនៅរស់គឺអញនៅតែផុសដរាបណាហែងមិនទាន់ដាច់ខ្យល់គឺអញនៅតែផុសអញផុសអញជេរឯងឲ្យពេញហ្នឹងឲ្យឯងដឹងអញ្ចឹងបានថាសង្គមឥឡូវសង្គមថាបើកាន់តែទំនើបគឺវាកាន់តែខូចកូនក្មេងខូចស្អីខូចវិសាពួកក្បាលឯងដែលបង្កើតមកឈួតចឹងឥឡូវសំបីតា TikTok ឥឡូវក៏ពួកមីស្រីខ្លះវាថតស្រាតបាត់ឯនោះវាដេកចុចទូរស័ព្ទចេញដើមទ្រូងចេញកាដៀវខួយវាទៅហ្នឹងហើយវាផុសក្នុង TikTok អញ្ចឹងបានថាក្មេងជំនាន់ក្រោយវាចេះមកពីណាចេះមកពីពួកងៃដែលធ្វើអញ្ចឹងហ្នឹងដែលចេះតែមានការកើតស្អីគេកាប់សម្លាប់គ្នារំលោភសម្លាប់ហ្នឹងកាត់ចេញពីពួកងៃហ្នឹងធ្វើអញ្ចឹងធ្វើឲ្យពួកអាតណ្ហាក្រាស់វាទ្រាំបានវាទៅរំលោភក្មេង2 3 4 5 6ឆ្នាំហ្នឹងឃើញករណីឡើងទួននេះឃើញឡើងអត់ហើយពួកអាស្អីអាកាប់សម្លាប់គ្នានេះវាធ្វើវាជិះម៉ូតូចង្អេចង្អាងឆ្វាចទៅឆ្វាចមកវាទាញសាមរ៉ៃវាអស់ពេញមកស្វាយហ្នឹងប្រទេសមានជ័យនោះវាអស់ឲ្យវាចេញអស់មកឲ្យគេឃើញថាលយក៏ដូចម៉ែឯងទៅបានស៊ីបាយក្នុងគុកទៅហើយចូលមណ្ឌលកែប្រែទៅចាំឡាក្មេងជំនាន់ក្រោយចេះសាអីចេះដោយសារពួកវាហ្នឹងធ្វើចេញមកតែឈួតឡប់ហ្នឹងពួកអានេះបំបានគេដៀក្បាលម៉ែឪវាមិនអស់ចិត្តទេហើយដូចអាស្អីគេអាធីមដើមពោនេះតែអាទៅចេញអាបាត់រីមិនណាដល់ពេលពួកក្មេងៗវាមិនកាន់កបិតកាន់តាំងតោកាន់សាមរៃ វែងវែងអីវាមិនថតក្នុង TikTok ដែរឥឡូវសួរថាកាប់សម្លាប់ដោយសារស្អីដោយសារពួកឯងចេញមកធ្វើចេញមកធ្វើដូចអូមកប្រទេសកម្ពុជានឹងមានតែឯងចឹងចេញមកឲ្យគេសើតែឯងលយឲ្យគេទះដៃចេះផ្លាប់ផ្លាប់ចេះហើយលយណាស់អញប្រាប់ឯងគ្មានលុយម្នាក់ឯងទេកុំធ្វើចេញមកធ្វើដូចឯងជើងកាងមិនសំណំអូអញនិយាយមែនបើសិនជាអញជាម៉ែអើយឯងវិញអញមិនដឹងយកមុខទុកណាទេ បើក្នុង Telegram ឥឡូវមិនដឹងវាចេះបង្កើតអាគ្រប់18បូកគ្រប់មេ20គ្រប់រឿងសិករឿងស្អីហ្នឹងវាចេះមកពីណាវាហើយក្មេងទៅ3 4 5 10 1 7 10នេះវាចេះថតវានៅមួយគ្នាវាថតវាចូលទស្សនៈអឺកាប់សម្លាប់ដោយសារស្អីមលប់សម្លាប់សារអីសារពួកអញចង់ជេរអញវិញមែនសារពួកអញ្ចឹងមើលដែរចំនួនមិនតាន់ទៅលើមើលចង់អាណាផុសរូបមិនអីរូបមិនគេមានដែរយករូបទៅស្អីយកទៅផុសនៅក្នុងក្រុម18បូកក្រុមមេ8ឲ្យកម្មវិធីស្អីគេបង្កើតមកហ្នឹងយករូបឯងយកទៅផុសអើយខ្ញុំទៅសើយនិយាយមែនទៅសើពួកអស់នេះហ្មងពួកអស់នេះបើវាមិនឃើញមកឈូសក៏វាមិនចេះស្រក់ទឹកភ្នែកទេពួកអាក្មេងបាត់សង្គមអាបាត់ផ្សារអស់នេះហ៎អញជឿមែនអញជឿពួកឯងមែនហើយអូយហើយធ្វើបានល្អណាស់អញអត់មានល្អមួយឯងទេអញអស់ទៀងក្បាលឯងមកតអត់បានហ្នឹងហើយយមើលចេះយករូបឯងយកទៅផុសដាក់ស្អីអញឆ្ងាញ់តែអ្នកខមមិនហ្នឹងវាចិត្តថាគេបាននៅមួយហើយស្រួលអែមមនុស្សម៉ែឯងអញនៅមួយឯងវិញចាណាហើយឡើងក្មេងនេះពេលចឹងអ្នកដែលខូចគេឈ្មោះបកលឲ្យគេមិនដឹងអីដូចអញជនរងគ្រោះអើតែហែងមិនមែនជនរងគ្រោះទេអាណាមិនដឹងវាមែនហើយអញឡាយលក់ត្រុកអញនៅផ្ទះអាចនឹងខ្យល់អីអញនិយាយមែនអញនៅផ្ទះអាចនឹងខ្យល់អីលីងអញទៅសើពួកឯងចេះធ្វើរួចអញសុំទៅសើចេញពីចិត្តមកអញមិនដឹងថាគំនិតឯងនឹងបានមកពីណាចិត្តឯងនឹងសាងមកពីអីហើយពេលឯងយករូបគេទៅផុសចឹងហើយអត់មានចេះថាអៀនខ្លួនទេណាអញចង់និយាយថាចេះទទួលស្គាល់តែឯងយករូបនឹងទៅអើយកទៅផុសអើយកទៅលក់យកទៅអីចឹងទៅអារូបគេធម្មតាចឹងណាអឺវាយកទៅលក់យកទៅផុសចឹងដើម្បីអីល្បីពេកវាបានលុយវាផ្ទុះទៅបានលុយវាតែចង់ប្រាប់ឯងថាចេះបើសិនជាឯងនៅស្រុកខ្មែរឯងគិតពីច្បាប់អត់រួចទេអញដាក់ពាក្យបណ្ដឹងឯងចឹងហ្មងអញនិយាយមែនដរាបណាឯងនៅស្រុកខ្មែរឯងគិតអត់រួចទេច្បាប់គេលឿនណាស់អញចង់និយាយចឹងបានថាឯងធ្វើអីមួយគឺឯងគិតឯងកុំនិយាយពាក្យថាពេលដែលគេចាប់ឯងបានឯងថាក្មេងហើយថាក្មេងអត់ដឹងអីហើយសុំទោសណែមួយអញអត់មានសុំទោសឲ្យរួចខ្លួនទេណាអញប្រាប់ឯងឲ្យហើយបំអញមិនលេងខុសក្តៅមួយហើយទេហើយកុំហាឲ្យមីខ្មាស្អីឲ្យហៅអញមីឆ្កែហៅមីឆ្កែហ្នឹងហ្មងម្ដងអត់នេះណាអត់រៀងទេណាអានឹងអត់តន់ប៉ះហើយកាអញធ្វើឲ្យម្ដងណាអារៀងហើយចង់អញធ្វើឲ្យលើកទី2មែនលើកទី2នេះអញអត់ធ្វើឲ្យខ្សោយទេអញធ្វើឲ្យខ្លាំងហ្មងហើយចាំមើលស្អែកឡើងរូបឯងពេញប្រទីមានជ័យអញអត់ដឹងថាឯងនៅណាទេអញមានតែរូបហើយនឹងមានតែអីគេ account ឯងតែអញអត់ដឹងឯងនៅណាតែបើប៉ូលីសគេឆែកឃើញអញដើរបិទរូបឯងពេញហ្នឹងពីបិទបរិហាគេឈ្មោះអញទាំងដែលមិនពិតពីបត់បរិហាគេអញនិងពីបត់យករូបអញយកទៅផុសអត់មានសុំការអនុញ្ញាតពីអញហើយទៅសេ caption ឆ្លើយអញ្ចឹងគឺអញប្តឹងឯងហើយអញប្រាប់ឯងហើយអញប្រាប់តែមួយម៉ាត់ប៉ុណ្ណឹងហើយឯងកុំអាងអីឯងមកលុតជង្គង់ស្ពះសុំទោសអញដូចអាមួយវគ្គមុនណាតែអញធ្វើ អញអត់ឲ្យឯងរួចខ្លួនទេអញប្រាប់ឯងហើយលុតជង្គង់ស្ពះសុំទោសអញក៏អញឲ្យសុំឲ្យហែងដេកនៅក្នុងគុកក៏ឲ្យហែងដឹងដែរហែងមើលមើលសួរតែពេលហែងច្រាស់បាយនៅផ្ទះហើយហែងច្រាស់បាយនៅក្នុងគុកមួយណាដែលឆ្ងាញ់ជាងមុននឹងហែងបរិហាគេហ្នឹងសួរតែរឿងហែងធ្វើហ្នឹងប៉ិតអត់រឿងដែលហែងនិយាយហ្នឹងប៉ិតអត់រឿងដែលហែងយកទៅផុសហ្នឹងប៉ិតអត់វាអត់ប៉ិតស្អែកហ្នឹងផុសតាំងដែលនៅក្នុងដៃអញហ្នឹងគឺអញយកទៅផ្ដិតទាំងអស់អញផ្ដិតហើយអញ photo យកមកទាំងអស់រូបហែងអញបិទ100សន្លឹកអញដើរបិទគ្រប់កន្លែងហើយពេលអញ live អញបិទរូបហែងនៅទៅនេះទៀតបិទនៅទៅនេះទៀតហើយអញបញ្ចេញឲ្យគេឃើញថាបុគ្គលហែងជាមនុស្សប្រុសតែហែងបកិច្ចប្រខូចមនុស្សស្រីទាំងដែលហែងនៅក្មេងហែងនៅក្មេងណាស់អាក្មេងស្រួលមិនស្រួលហែងមិនតាន់ចូល20ជាងផងហ្នឹង8 9 10 20ទៅដឹងអញមើលតែហែងក្មេងណាស់តែហែងអត់សមចឹងសោះមិនកែទៅឈួតលីលីអត់ចឹងអញអត់ដឹងថាម្ដាយឪហែងយកមុខទុកណាហើយម៉ែឪហែងបដៅហែងមិនបានហែងចឹងម៉ែឈួតចឹងនេះអញសួរហែងហ៎ម៉ែសួរហែងតិចមើលម៉ែឪហែងអ្នកណាហែងឲ្យម៉ែឪហែងមកជួបអញតិចមើលឲ្យទេមកនិយាយជាមួយអញតិចមើលហើយអាឈួតនោះទៅផុសមួយទៅផុសមិនដែរឃើញអាមួយអង្គុយលើឡានហ្នឹងទៅផុសមិនដែរអាឈួតហ្នឹងអត់ដឹងវាចេញមកពីឈួតណាវាទេអាឈួតហ្នឹងចេះតែស្គាល់តាមគេណាហើយចាំមើលស្អែកព័ត៌មានហែងល្បីឯងអញធ្វើហែងល្បីអញធ្វើហែងខ្មាស់គេធ្វើឲ្យហែងទៅដល់ណាហែងខ្មាស់គេអញធ្វើឲ្យហែងថាហែងកំពុងតែជួបរបស់ពិតហើយយល់ទេហើយប៉ះណាប៉ះទៅអញអត់ដឹងទេតែចង់និយាយថាបើរឿងហែងប៉ះអញមួយអញឲ្យហែងស្បៃថាណែឯងប៉ុណ្ណាក៏ដោយក៏អាចមានខ្លាចអីដែរខ្ញុំចង់ប្រាប់ឯងប៉ុណ្ណឹងហើយលេងខុសមនុស្សហើយធ្វើខុសមនុស្សហើយមិនធ្វើត្រូវមនុស្សទេហើយធ្វើខុសមនុស្សហើយអញអត់មានចេះខ្លាចឯងទេចេញមកទៅឈួតចេញមកទៅឡប់ចេញមកទៅប៉ែម៉ែឪឯងបរៀនឯងអញ្ចឹងហើយពេលឯងទៅរៀនហ្នឹងគ្រូមានបរៀនឯងអត់ហើយទៅបើប៉ុណ្្នឹងនេះឯងក្មេងណាស់អញមើលទៅរូបឯងហើយក្មេងណាស់អញនិយាយមែនណារូបឯងក្មេងបណ្ដោយចាំបើបាយមានចងល់ថាឯងសួរថាចេះប្តឹងហែងពីបត់អីអញចង់និយាយថាអញប្តឹងហែងពីបត់បរិហាគេអញជាសាធារណៈនៅក្នុងកម្មវិធីហែងស្អីពួកឯងថតក្តិតថតក្តរថតស្អីពេញហ្នឹងណាផោះតាអញមានអស់ហើយអញឆ្ងល់ថាចេះអញជាម្ចាស់សម័យខ្លួនណាអញអត់ដឹងថាអញទៅធ្វើគ្នាមួយហែងបានពីកាហើយហែងនៅណាហែងអ្នកស្រុកណាហែងអ្នកខេត្តណាហើយអញដែរនិយាយភាសាស្អីមួយហែងបើធ្វើបាន25នាទីអញអត់យកលុយទេបើធ្វើក្រោម25នាទីអញយកលុយមកអញសួរភាសាហ្នឹងអញនិយាយពីកាបានហែងយកទៅខមមិននិយាយចឹងមើលយកមកអាចុយម្រាយនេះហែងស្អែកអញផ្ដិតរូបហែងហើយអញយកមកដុតអញយកដុតទៅអញដាក់ឲ្យហែងក្តៅកាហាយអញធ្វើឲ្យហែងងើបមុខមិនរួចហ្មងអញដុតឲ្យអញដាក់ផុសក្នុងពេកអញទាំងពីរគឺអញផុសហែងទាំងពីរអញប្រាប់ហែងច្បាស់ហើយចាំមើលស្អែកមានរឿងអីកើតឡើងឲ្យដឹងអញផ្ដិតទៅអញដាក់អំបិលដាក់ម្ទេសហើយអញស្រោចទឹកត្រីឲ្យទៀតចាំមើលអញធ្វើឲ្យមើលស្អែកព្រោះដោយសារថ្ងៃនេះអញចង់ធ្វើដែរតែគ្រាន់ថាអញហត់ថ្ងៃនេះចង់ស្អែកអញធ្វើឲ្យមើលអញផ្ដិតរូបហែង មកអញផ្ដិតរូបឯងដុតណាពេលដែលអញដុតអញយកដកេះដុតអញយកដុតហ្នឹងអញផ្ដិតឯង10សន្លឹក10សន្លឹកណាអញផ្ដិតហើយអញយកដាក់អញបុកអំបិលម្ទេសអញបុកអំបិលម្ទេសឲ្យហែងក្តៅក្រហាយអញដុតជាមួយភ្លើងហើយអញអុជធូបហើយអញដាក់ផ្ដាសាហែងឲ្យហែងស្គាល់អ្វីជារបស់ពិតអ្វីដែលពិតអ្វីដែលមិនពិតហើយលេងខុសមនុស្សហើយធ្វើខុសមនុស្សនៅមានមុខហើយមកជួបអញទៀតមើលថ្ងៃដែលប៉ូលីសគេកោះហៅហើយឃើញមុខអញនៅក្រៅហើយអញក៏ឃើញមុខឯងនៅក្រៅដូចគ្នាចង់ដឹងថាពេលហ្នឹងហែងវាមិនចរិតហែងវាមិនហើយមានប្រតិកម្មមួយអញអត់ហែងមិនធ្វើឲ្យខ្លាំងដូចដល់ពេលហែង comment ទៅដូចម៉ែឯងនៅក្នុង comment ហ្នឹងទៅហើយកុំខ្លាំងបាននៅក្នុង comment មួយអញណាព្រោះក្ដួយម៉ែឯងបកើតឯងក្បាលឯងចេញមកឈាមនឹងផ្លុកហ្នឹងក្ដួយម៉ែឯងហ្នឹងអត់មានប្រាប់ឯងទេតែឯងមកប្រើភាសាអញ្ចឹងហ្នឹងក្ដួយម៉ែឯងបកើតឯងមកអីឯងដើរយករូបគេយកទៅផុសអញ្ចឹងហ៎ក្ដួយម៉ែឪឯងហ្នឹងបកើតឯងមកហ្នឹងឲ្យឯងហ្នឹងដើរ comment គេអញ្ចឹងហី comment អាភិសបដ ாய் ចង់និយាយថាវាចេះប្រើភាសាចឹងចេញមករួចខ្ញុំចង់និយាយថាវ័យខ្ញុំចូល30ជាងឥឡូវខ្ញុំនិយាយមែនខ្ញុំអត់អាចចេះប្រើពាក្យអាសរោះដូចវាហើយវាឡើងក្មេងបដ ாய் អត់សមមានអារម្មណ៍ថាអត់សមអញមិនដឹងថាពូកពូចឯងនឹងបកើតឯងមកនឹងខួមនុស្សឬក៏ខួឆ្កែអញអត់ដឹងបដ ாய் ឬពូចឯងនឹងអត់មានពូជពងវងតកោបដៅទេបកើតកូនមកឲ្យឈួតចឹងអញឆ្ងល់ម៉ែឪឯងចេះចិញ្ចឹមឯងរហូតបានដល់ប៉ុណ្្នឹងដែរបើអញជាម្ដាយឯងវិញអញធ្វើអត់រួចទេអញនិយាយមែនដោយសារអីកូនប្រុសឲ្យដើរបរិហាគេមនុស្សស្រីព្រោះខ្លួនឯងក៏ជាស្រីអញសរសៃរឿងហ្នឹងម៉ែអត់ដឹងទេតែបើម៉ែឯងដឹងវិញអាយ៉ាស់ទ្រូងងាប់អញនិយាយមែនអញនិយាយចឹងហ្មងហើយជាមួយអញផុសឲ្យល្បីទៀតឲ្យល្បីមួយទៀតអញផុសតាម TikTok អញដាក់ឲ្យឯងឃើញធ្លាប់តលេងខុសមនុស្សឥឡូវហើយមកលេងចំអញរបស់ពិតហើយស្អែកបងប្អូនមានចំណៃភ្នែកមើលទៀតហើយស្អែកហ្នឹងស្អែកខ្ញុំផុសរូបអាបកលដែលវាដើរបរិហាគេខ្ញុំហើយយករូបខ្ញុំយកទៅផុសទាំងដែលអត់មានសុំការអនុញ្ញាតពីខ្ញុំចាំមើលស្អែកឃើញក្បាលវាហើយ។